សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel កីឡាស្រុកខ្មែរស្ថានជាថ្មីម្ដងទៀតថ្ងៃនេះដែរខ្ញុំក៏សូមជម្រាបអ្នកទាំងអស់គ្នាអំពីប្រវត្តិត្រួសត្រាសរបស់ក្លឹបបឹងកេត FC ថាតើក្លឹបនេះមានកំណើតនិងដំណើរដើមតោងយ៉ាងដូចម្ដេចទើបអាចកសាងនៅគេឈ្មោះដល់បីល្បាញដល់សប្ដាហ៍នេះបានបាទគូបញ្ជាក់ផងដែរថាក្លឹបបឹងកេត FC គឺជាក្លឹបមួយដែលបង្កើតដោយនៅឆ្នាំមកបាទសំទោសគឺនៅឆ្នាំ2012តែមានទីតាំងដើមគឺនៅកំពង់ចាមបាទហើយចំពោះប្រវត្តិនៃការទទួលបានពានចាប់តាំងតែពីឆ្នាំ2012ម្ដងឥឡូវមានដូចជាពានរង្វាន់មិត្តភូមិ Comedy League ឆ្នាំ2012គាត់ជាជើងឯកហើយ2013គាត់ជើងឯករង2014ជើងឯករងទៀត2015ជើងឯករង2016ម្ចាស់ជើងឯក2017ម្ចាស់ជើងឯក2018ជើងឯករងហើយពានមួយទៀតដែលជាពានមិនផ្លូវការទេតែពាននេះបង្កើតនៅឆ្នាំ2017គឺគាត់បានជាម្ចាស់ជើងឯកដែរពាននឹងមានឈ្មោះថា Cambodian CNCC Cup 2017 Championship គូបញ្ជាក់ផងដែរថាក្លឹបបឹងកេត FC គឺជាក្លឹបតែមួយគត់ដែលបានទៅលេងពានរង្វាន់ AFC Cup ចំនួន2ឆ្នាំជាប់ៗគ្នាបាទហើយមួយទៀតគឺពានរង្វាន់ Toyota Mekong Club Championship 2015ដែលតកាលនោះគឺបឹងកេតកំពុងតែខ្លាំងមែនទែនឡើងជើងមែនទែនគឺទទួលបានចំណាត់ថ្នាក់លេខ2បាទតើកាលនោះគឺផ្លត់ប្រកួតចាញ់ក្លឹបបូរីរាមនៅក្នុងលទ្ធផល1ទល់នឹង0នៅឯទឹកដីប្រទេសថៃបាទសប្តាហ៍នេះដែរក្លឹបបឹងកេត FC គឺមានអញ្ញាតបានជាសមាជិកបាល់ទាត់លីគកំពូលកម្ពុជាហើយជាមួយនឹងអ្នកដឹកនាំគឺអ្នកស្រីពុទ្ធីដាគឺជាម្ចាស់ក្លឹបបានហើយលោកអាសុនប្រជាគិតគឺជាស្វាមីរបស់អ្នកស្រីពុទ្ធីដាគឺមានន័យថាគាត់ទាំងពីរនាក់ហ្នឹងគឺជាម្ចាស់ក្លឹបហើយលោកបៃមករាវិញគឺជាអ្នកដឹកនាំទូទៅអ្នកចាត់ការទូទៅចំណែកឲ្យលោកអូលីហ៊ូគឺជា media officer ហើយបឹងកេត FC គឺសប្តាហ៍នេះក៏មានគេហទំព័រផ្ទាល់ខ្លួនមួយដែរបាទគឺគេហទំព័រ www.bangketfc.com ហើយចំពោះខាង media ផ្សព្វផ្សាយវិញបឹងកេតគឺជាក្លឹបតែមួយគត់តែទទួលបានសញ្ញាធីករិះពី Facebook បាទអញ្ចឹងអ្នកនរនេះបើចង់ស្វែងរកនៅភេកបឹងកេតគឺងាយស្រួលបំផុតគ្រាន់តែបីពាក្យបឹងកេត FC ឬក៏បឹងកេត Football Club ទៅហើយចេញសញ្ញាពណ៌ធីកពណ៌ខៀវហ្នឹងគឺជាភេកផ្លូវការរបស់ក្លឹបតែម្ដងបាទនេះគឺជាប្រវត្តិត្រួសត្រាសរបស់ក្លឹបបឹងកេត FC បាទសូមអរគុណ